បើសិនជាឃើញលេខកូដបែបនេះនៅលើដបទឹកសូមកុំប្រើប្រាស់ឲ្យសោះបើយោងតាមសំណេរនៅលើ Facebook របស់វិជ្ជបណ្ឌិតហ៊ុយរិទ្ធីសម្រាប់ដបទឹកដែលទៅសេលេខ1គឺប្រើបានតែម្ដងទេហើយសម្រាប់លេខ3និងលេខ7គឺហាមប្រើសម្រាប់ដបផ្លាស្ទិកដែលមានលេខ2លេខ4និងលេខ5គឺអាចលាងសម្អាតហើយប្រើឡើងវិញបានច្រើនដងសម្រាប់លេខកូដដែលគេចុះនឹងគឺមានទម្រង់បែបនេះអានេះខ្ញុំស៊ូមរូបភាពនឹងឲ្យធំឲ្យមើលលេខហ្នឹងមានពី1ទៅដល់7ហើយលេខ2លេខ4លេខ5ហ្នឹងគឺសុវត្ថិភាពអាចប្រើបានច្រើនដងឥឡូវនេះយើងមកមើលពីរបស់របរជាក់ស្ដែងដែលយើងប្រើប្រាស់ប្រចាំថ្ងៃវិញសម្រាប់ដបទឹកសុទ្ធទោះបីជាដបនឹងនៅក្នុងស្រុកក៏ដោយផលិតនៅក្រៅស្រុកក៏ដោយគឺលេខ1គ្រប់ដបទាំងអស់ដែលខ្ញុំមើលទៅអានេះគឺនៅលេខគូដដបរបស់វាគេដាក់លេខ1ទាំងអស់ចឹងលេខ1ហ្នឹងគឺប្រើប្រាស់បានតែម្ដងហ្នឹងទេគឺប្រើអស់ទឹកសុទ្ធហ្នឹងគឺឈប់ឲ្យប្រើហើយស្តង់ដាគេគឺចឹងប្រភេទលេខ5នេះគឺគេឲ្យយើងលាងទឹកប្រើវិញឡើងវិញបានច្រើនដងហើយសម្រាប់លេខ3វិញគឺជាប្រភេទដែលគេហាមឃាត់ប៉ុន្តែជាក់ស្ដែងជាយោទឹកដែលគេបង្ហូរមកផ្ទះបាយសម្រាប់ដាំស្លភាគច្រើននៅក្នុងផ្ទះហ្នឹងគឺគេប្រើប្រភេទ PVC ហ្នឹងតើអាហ្នឹងវាត្រឹមត្រូវតាមស្តង់ដារដែរឬទេយើងនឹងពិភាក្សាគ្នានៅវីដេអូក្រោយទៀត